លោកម៉ាងមេងងួនរៀនចប់ផ្នែកស្ថាបត្យកម្មហើយបានគូប្លង់ខ្លួនឯងបង្កើតហាងកាហ្វេដែលមានឈ្មោះថាលំពីនីចតុមុខចង់ដឹងថាតើដំណើរដើមតងនៃការបង្កើតអាជីវកម្មគំនិតច្នៃប្រឌិតដើមទុនមានចំណុចពិសេសអ្វីខ្លះវីដេអូមួយនេះនឹងបង្ហាញទាំងអស់គ្នា ខ្ញុំបានឈ្មោះម៉ាមីងួនខ្ញុំជាសិស្សរៀនចប់ផ្នែកស្ថាបត្យកម្មនៅសាលាភូមិមន្តចិត្តសិល្បៈរដ្ឋថ្ងៃខ្ញុំជាម្ចាស់ហាងកាហ្វេលំពីនីបូករួមទាំងធ្វើការងារប្លង់ ហើយពួកខ្ញុំមួយប៉ុន្តែនៅក្នុងឈ្មោះទាំង20មានតែឈ្មោះលំពីនីទេដែលស័ក្តិសមជាងគេបំផុតសម្រាប់ហាងរបស់ខ្ញុំមុននឹងខ្លះជាហាងកាហ្វេទីតាំងនេះជាសាលាបង្រៀនគួរថ្នាក់បឋមនិងថ្នាក់វិទ្យាល័យសម្រាប់សាលាចតុមុខនិងសាលាព្រះស៊ីសុវត្ថិបន្ទាប់មកម្ចាស់ដីគាត់ក៏បានវាយចោលហើយក៏បានដាក់ដីជួលហើយពួកខ្ញុំឃើញដូច្នេះក៏មានចំណារម្មណ៍នឹងបើកហាងកាហ្វេនៅម្ដងនេះផងចំពោះទំហំហាងប្រមាណជា 420 ម៉ែត្រខាងក្រោយរីកឡើងដល់ 7 ម៉ែត្រកន្លះដោយសារតែខ្ញុំជ្រើសរើសកំណត់បង្កើតប្លង់នេះដោយសារថានៅម្ដុំនេះហាងកាហ្វេភាគច្រើនជាប្រភេទអង្គុយខាងក្នុងដែលប្រើម៉ាស៊ីនត្រជាក់និងមិនមានបរិយាកាសស្រស់ស្រាយបរិសុទ្ធនោះទេដូច្នេះហើយពួកខ្ញុំទាំង 3 ក៏មានគំនិតច្នៃកន្លែងអង្គុយខាងក្រៅមកចំពោះការសិក្សាទៅលើទីតាំងនេះមានរយៈពេលប្រមាណជា 1 អាទិត្យហើយនឹងការ រចនាប្លង់បូករួមទាំងការសិក្សាទៅលើប្លង់បន្ថែមប្រហែលជាមួយអាទិត្យទៀតតទៅនឹងការសាងសង់ពួកខ្ញុំប្រើរយៈពេលអស់ពីចន្លោះ២ខែទៅ៣ខែចំពោះ partner ២នាក់ទៀតក៏មានជំនាញផ្សេងៗគ្នាខុសពីខ្ញុំម្នាក់ជាជំនាញ management ម្នាក់ទៀតជាជំនាញ construction ទើបពួកខ្ញុំសហការគ្នាបើកហាងកាហ្វេនេះឡើងចំពោះសាច់ប្រាក់ដែលពួកខ្ញុំសាងសង់ឡើងអស់ប្រហែលជាចន្លោះពី 50,000 ទៅ 70,000 ចំពោះហាងកាហ្វេនៅស្រុកយើងវាច្រើនប៉ុន្តែកន្លែងអង្គុយដែលមានបរិយាកាសល្អស្រស់ស្រាយនិងមិនធ្វើឲ្យយើងមានភាពតានតឹងវាមិនសូវសម្បូរដូច្នេះហើយបានជាពួកខ្ញុំសម្រេចចិត្តថាបើកហាងកាហ្វេមួយដែលមានកន្លែងអង្គុយផ្ដោតទៅលើធម្មជាតិច្រើននិងខ្យល់បរិសុទ្ធច្រើនចំណុចដែលលេចធ្លោរបស់ហាងលំពីនីគឺកន្លែងអង្គុយខាងក្រៅព្រោះសម្បូរទៅដោយធម្មជាតិនិងរុក្ខជាតិនៅជុំវិញខ្លួនទាំងអស់ ក្រៅពីរចនាបថដ៏ទាក់ទាញនៅខាងក្រៅពួកខ្ញុំក៏បំភ្លេចដែរគឺរសជាតិកាហ្វេដែលជាកាហ្វេរូបមន្តរបស់ពួកខ្ញុំផ្ទាល់វាមានលក្ខណៈខ្លាំងប៉ុន្តែមិនធ្វើឲ្យយើងស្រេកទឹកនៅពេលដែលយើងញ៉ាំហើយនោះទេចំពោះសម្ភារៈប្រើប្រាស់នៅក្នុងហាងកាហ្វេលំពីនីគឺខ្ញុំបានរចនាឡើងខ្លួនឯងនិងវាស់ទំហំខ្លួនឯង ដើម្បីទៅកម្មង់នៅហាងលក់គ្រឿងសម្ភារៈដើម្បីឲ្យគាត់កាត់ចំណាយដើមឈើវិញគឺពួកខ្ញុំបានទៅជ្រើសរើសផ្ទាល់នៅកន្លែងលក់ដើមឈើហើយនឹងបានគូចេញជាប្លង់រួចទៅហើយមុននឹងទៅជ្រើសរើសដើមឈើនោះឡើយ ចំពោះកំណត់របស់ខ្ញុំអ្នកដែលចង់បើកហាងកាហ្វេគួរឡើយតែជ្រើសទីតាំងឲ្យបានល្អនិងសិក្សាទៅលើការរចនាប្លង់ឲ្យបានស្អាតបូករួមនឹងក្រុមកាហ្វេឆ្ងាញ់និងផ្ដល់បរិយាកាសមួយបែបដែលធ្វើឲ្យអ្នកញ៉ាំកាហ្វេដូចជាមកលំហែកាយដូចគ្នា ចំពោះនៅថ្ងៃខាងមុខពួកខ្ញុំគិតថានឹងពង្រីកបន្ថែមសាខាលំពីនីទៀត ដែលប្រើប្រាស់ជំនាញរបស់ពួកខ្ញុំដើម្បីនឹងបង្កើតអ្វីប្លែកៗថ្មីមិនមានលក្ខណៈដដែល